្លាំងសាមគ្គីខ្មែរដើម្បីថែរក្សាមាតុភូមិកម្ពុជាជ័យយោកម្លាំងសាមគ្គីខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យកម្ពុជាជ័យយោកម្លាំងមហាសាមគ្គីខ្មែរដើម្បីជាភាពប្រជារដ្ឋបរិវត្តន៍ខ្មែររុងរឿងបងប្អូនជនជាតិទេពីស្នេហាក្នុងនាមគណបក្សសង្គ្រោះជាតិក្នុងនាមអ្នកប្រជាធិបតេយ្យអ្នកជាតិនិយមខ្មែរចំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនជនជាតិដែលមានវត្តមានក្នុងថ្ងៃនេះគឺជាតំណាងឲ្យនសុខឆន្ទៈពិតប្រាកដរបស់ជាតិខ្មែរដែលចង់បានប្រទេសកម្ពុជាមួយជាប្រទេសឯករាជ្យមានអធិបតេយ្យភាពបូរណភាពទឹកដីពេញលេញមិននរណាបានទេយើងទាំងគ្នាជួបជុំគ្នានៅពេលនេះគឺជាប្រជាប្រដ្ឋមួយដែលចង់កសាងប្រទេសកម្ពុជាឲ្យទៅជាប្រទេសមួយដែលមានលទ្ធិប្រជាធិបតេយ្យសេរីពិតប្រាកដមិនទៅថឹកក្នុងអំណាចប្រជាដោយបច្ចុប្បន្ននេះហើយយើងជួបជុំគ្នានេះគឺយើងចង់បានប្រទេសកម្ពុជាមួយដែលប្រជាប្រដ្ឋខ្មែរមានជីវភាពរស់នៅថ្លៃថ្នូរសម្បូររុងរឿងដោយអរិយទេសក្នុងពិភពលោកដោយអ្វីដែលខ្ញុំបានជម្រាបជូនខាងមុខនេះការទៀមទាត់នេះដែលជួបជុំគ្នានេះគឺគ្មានគោលដំណងអ្វីដើម្បីធ្វើឲ្យមានចលាចលក្នុងប្រទេសឡើយគឺគោលដំណងពិតប្រាកដរបស់យើងដោយយើងមើលឃើញថាគណបក្សប្រជាជនកម្ពុជាកាន់អំណាចជាង30ឆ្នាំហើយនេះហើយរាជរដ្ឋាភិបាលបច្ចុប្បន្ននេះគ្មានសុខឆន្ទៈពិតប្រាកដដើម្បីដោះស្រាយបញ្ហាជាតិធំធំដូចជាបញ្ហាអធិបតេយ្យភាពបូរណភាពទឹកដីដូចជាបញ្ហាការកសាងសង្គមប្រជាធិបតេយ្យនំនឹងការលើកស្ទួយជីវភាពប្រជាពលរដ្ឋខ្មែរឲ្យបានសុខរុងរឿងឡើងបងប្អូនជនជាតិទីស្នេហាគណបក្សប្រជាជនកម្ពុជាដែលកាន់អំណាចជាង30ឆ្នាំហើយនេះបានធ្វើឲ្យបាត់បង់នៅទឹកដីធនធានធម្មជាតិសម្បត្តិធម្មជាតិខ្មែរជាច្រើនក្នុងការដឹកនាំរយៈពេល30ឆ្នាំនេះព្រៃឈើដីធ្លីធនធានធម្មជាតិគឺបានត្រូវបំផ្លាញដោយសាស្ត្រាដៃពួកកាត់ណៃពុករួយបច្ចការបច្ចុប្បន្ននេះឯងក្នុងការដឹកនាំរបស់គណបក្សប្រជាជនកម្ពុជាជាង30ឆ្នាំនេះហើយគេបានកាន់សំឡងប្រជាប្រដ្ឋដៃគេបន្តការធ្វើទុកបុកម្នេញប្រជារាស្ត្របូតគេបន្តវិញពីពួកបនពលពីពួកខ្មែរក្រហមពីពួកកុម្មុយនីសធ្វើបាបជលះប្រជារាស្ត្រខ្មែរចាញ់ពីលំនៅឋានហើយគេចាប់ចងដោយអាយុធធរគេប្រើតុលាការមួយដែលជាតុលាការសម្រាប់បម្រើតែនយោបាយមួយក្រុមតូចដើម្បីធ្វើទុកបុកម្នេញដល់អ្នកទុំសាំងដល់អ្នករីកគុណដែលនេះហើយបញ្ជាក់ឲ្យឃើញថាគណបក្សប្រជាជនកម្ពុជាគឺដើរតាមគន្លងរបស់ពួកកុម្មុយនីសមេខ្មែរក្រហមដដែលយើងទាំងគ្នាជាប្រជាពលរដ្ឋខ្មែរមិនអាចទទួលបានឡើយ34ឆ្នាំហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានទាថាគាត់ចង់ដឹកនាំប្រទេសជានាយករដ្ឋមន្ត្រីរហូតដល់អាយុ90ឆ្នាំដូច្នេះ90ឆ្នាំនេះគឺរលាយសុខខ្មែរអស់ហើយបងប្អូនអ្នកប្រជាធិបតេយ្យអ្នកជានិយមរួមគ្នាជាកម្លាំងដ៏ធំមួយក្រោមស្នូលនៃគណបក្សសង្គ្រោះជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានតថ្លៃសុំចុះពី90ឆ្នាំមកនៅ74ឆ្នាំដូច្នេះសួរតបងប្អូនទុកឲ្យគាត់12ឆ្នាំបានទៀតតែអត់ទេបងប្អូន34ឆ្នាំអស់ឈើនេះដែរបងប្អូន34ឆ្នាំជន់មកទេកខ្វាក់ចូលមកសុខផ្លែអាចារ្យថា34ឆ្នាំបាជារៀបផ្លែបោលកោឲ្យបងប្អូនបាត់បង់ដីព្រីកូនចៅខ្មែរអត់ការងារធ្វើចលះចាំងទៅស៊ីឈួរនៅគេនៅក្រៅប្រទេសយ៉ាងទុកវេទនាបាជារៀបផ្លែកៃក្រអស់ពេលមើលយុវជនសិស្សនិស្សិតកូនអ្នកក្រអត់ការងារធ្វើអត់សាលារៀនយ៉ាងអស់នេះហើយគឺជាសោកនាដកម្មដែលមុំ
អត់អាចអនុញ្ញាតឲ្យលោកនាយករដ្ឋមន្ត្រីសាយបន្តកាន់ដៃតរយុ74ឆ្នាំបានឡើយបងប្អូនដូច្នេះយើងជួបជុំគ្នានេះដើម្បីបញ្ចប់ការដឹកនាំរបស់គណៈបក្សប្រជាជនកម្ពុជាតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌គឺនៅឆ្នាំ2013នេះហើយបងប្អូនហើយបងប្អូនទាំងរដ្ឋធម្មបានទាំងគណៈបក្សកណ្ដាលនៅតែបន្តទៅរងរុះមិនព្រមមានការប្រះប្រដៅអត់ឆ្នាំហើយយើងទាមទារជាលើកទី2ហើយថ្ងៃនេះជាលើកទី2ហើយកម្លាំងមហាជនមិនអាចទទួលយកការបោះឆ្នោតតាមរបៀបនេះជាលក្ខខណ្ឌបងប្អូនបាននោះជាចិត្តជឿជាគណៈបកអំណាចដែលមានអំណាចពេញទីមានលេខមានទ្រព្យសម្បត្តិមានមធ្យោបាយគ្រប់បែបយ៉ាងដើម្បីចូលរួមការបោះឆ្នោតលោកប្រើប្រាស់ប្រព័ន្ធសកលលោកប្រើប្រាស់កម្លាំងរដ្ឋាភិបាលដើម្បីយកចំណេញលើគណៈបកអភិបាលគូប្រគល់នោះបើលោកចិត្តជឿសូមឲ្យលោកកែទម្រង់កោចរបស់មកបើលោកជឿថាលោកជាអ្នកឈ្នះលោកជាអ្នកល្អសូមឲ្យកែកោចរបស់សូមឲ្យចូលបញ្ជីឈ្មោះបោះឆ្នោតឡើងវិញសូមឲ្យអង្គការសង្គមជាតិដែលផ្ដល់ឧស្សាហ៍នេះយកទៅអនុវត្តដើម្បីជួយយ៉ាងណាឲ្យការបោះឆ្នោតនេះឲ្យយើងអាចទទួលបានអរិយពេលនោះយើងអបអរសាទរនិងជ័យជំនះរបស់បកណាស់គេគឺយើងបានបន្តធ្វើការតបបានតទៅទៀតនេះបើសិនណាជាគណៈកម្មការជាតិនឹងចង់ការបោះឆ្នោតរីករដ្ឋាភិបាលដែលត្រួតត្រាដោយគណៈបកប្រជាជនកម្ពុជានៅតែមាននេះនៅតែរឹងរូសចង់ឈ្នះដោយគ្មានស្រ័យស្រោចង់ឈ្នះដោយមួយបំណងចង់ឈ្នះដោយបំបត្តិសិទ្ធិលោកឈ្មោះប្រជារដ្ឋខ្មែរចោលដូចនេះទោះបីយើងតបថាថ្ងៃនេះមិនបានទេឡើយបោះចោលហើយយើងនៅតែតបថាជាកម្លាំងប្រជាជនរឹងតែផងជាងនេះតទៀតណាក់បកសង្គ្រោះជាតិត្រៀមខ្លួនជាស្រេចដើម្បីអង្គុយជជែកគ្នារកដំណោះស្រាយជាមួយគ្នាដើម្បីកសាងប្រទេសជាមួយគ្នាបញ្ចប់នៅការឈ្លោះគ្នាយកខ្មែរគ្នាឯងធ្វើសកលបញ្ចប់នៅការលៀបពណ៌គ្នាបញ្ចប់នៅការកាត់សម្លាប់គ្នាបញ្ចប់នៅការផ្ដល់ឱកាសឲ្យប្រទេសមកជួយតាខ្មែរមានតែខ្មែរទេអាចដោះស្រាយបញ្ហាខ្មែររវាងខ្មែរគ្នាឯងបើក្របាប្រជាជនចិត្តជឿគឺយើងបាញ់ជាគ្នាតទៅមុខទៀតបាទមនុស្សឆ្នាំទេសំកំច្រឡំថាកម្លាំងឆ្នាំ2008នេះដោយកម្លាំង2008គឺខុសឆ្ងាយណាស់ថ្ងៃនេះកម្លាំងប្រជាតបតៃគឺច្រើនជាងកម្លាំងផ្ដាច់ការហើយបងប្អូនយើងបានដាក់ឈ្មោះគណៈបកចោះឈ្មោះក្នុងជីបោះឆ្នោតរួចហើយយើងបានដាក់បេក្ខជនទាំង24ខេត្តរាជធានីហើយហើយយើងនឹងចូលរួមប្រកបប្រកួតបោះឆ្នោតថ្ងៃ28ខែកក្កដាឆ្នាំ2013នេះហើយហើយយើងនឹងធ្វើការតបាបន្តទៅទៀតហើយយើងនៅតែបន្តទៅទៀតទោះបីក្រោយការបោះឆ្នោតឡើយបើសិនថាបោះឆ្នោតនេះមិនត្រឹមត្រូវតាមបងយើងបញ្ជាក់ពីចំហរបស់យើងដូចខាងក្រោមនេះហើយបងប្អូនជាយើងកម្លាំងសាមគ្គីខ្មែរជាយើងគណបក្សសង្គ្រោះជាតិជាយើងកណ្ដាលប្រជាធិបតេយ្យខ្មែរជាយើងកណ្ដាលសាមគ្គីដើម្បីជាតិជាយើងកណ្ដាលសាមគ្គីដើម្បីខ្មែរជំនះមិនជាបងប្អូនជំនះមិនជាជំនះមិន